ជាដំបងខ្ញុំសូមការសូមខ្ញុំនមស្ការថ្វាយបង្គំចំពោះគុណព្រះរតនត្រ័យនិងសូមថ្វាយបង្គំចំពោះព្រះធារានុត្រៈគ្រប់ព្រះអង្គដែលមានព្រះវត្តមាននៅក្នុងពិធីបុណ្យនេះសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលមានសទ្ធាជ្រះថ្លាបានរៀបចំពិធីបុណ្យបាសកូលទិសជូនទៅដល់បុព្វការីជួនរបស់ញាតិញោមគ្រប់គ្នានៅក្នុងឱកាសនេះគឺទិសជូនទៅដល់ញោមច័ន្ទសៀងដែលជាអតីតប្រធាននៃវត្តជួនតនារាមរបស់យើងបានមរណកាលកន្លងទៅអស់រយៈកាលជាង2ឆ្នាំគឺ2ឆ្នាំ6ខែហើយនឹងទិសជូនទៅដល់ញោមអុកខាន់ដែលជាអតីតលេខាធិការវត្តជួនតនារាមរបស់យើងហើយក៏ជាមិត្តភក្តិរបស់ញោមច័ន្ទសៀងផងដែរសូមទិសជូនទៅដល់ញោមប្រុសប៉ុលឈិននិងញោមស្រីហ៊ុនតឹមតែជាយោប្រុសយោស្រីធម៌របស់អាត្មាដែលបានចិញ្ចឹមអាត្មារៀនសូត្រនៅស្រុកខ្មែររហូតបានយកអាត្មាមកគួងនៅទីនេះរួមជាមួយនឹងគណៈកម្មការញាតិយោពុទ្ធបរិស័ទទាំងអស់ហើយញាតិយោពុទ្ធបរិស័ទទាំងឡាយញាតិយោព្រមអារម្មណ៍និងយោដងសម្បូរមានសទ្ធាជ្រះថ្លាព្រមដើមធ្វើពិធីបុណ្យនេះដើម្បីនឹងប្រមូលបុណ្យកុសលគ្រប់យ៉ាងអង្គុយជូនទៅដល់បុព្វការីជួនទាំងអស់នោះព្រមទាំងបុព្វការីជួននិវត្តជួនតនារាមទាំងមូលមានប្រសង្ឃមានគណៈកម្មការមានអបាសកអាសិកាទីយុតិកាដែលជាអ្នករួមផ្ដើមមកកើតវត្តជួនតនារាមនិងបន្តរសាការពារវត្តជួនតនារាមឲ្យរស់រៀនមានជីវិតរហូតដល់សពថ្ងៃនៅទៅអនាគតនោះនិងមកទិសជួនទៅដល់វិរៈសមណៈវិរៈអរោវិរៈអរីអ្នកស្នាជាតិអ្នកស្នាសាសនារបស់យើងទាំងក្នុងនិងក្រៅប្រទេសជាពិសេសគឺលោកបណ្ឌិតកានលីដែលយើងទាំងអស់គ្នាឃើញថាគាត់លះបង់នៅគ្រួសាររបស់គាត់គាត់លះបង់នៅអាយុជីវិតរបស់គាត់ដើម្បីបញ្ចេញមតិការពីនៅប្រយោជន៍ជាតិប្រយោជន៍សាសនាដើម្បីសេចក្តីសុខសេចក្តីចម្រើនរបស់យើងហើយត្រូវគិតតសម្រាប់ទាំងថ្ងៃត្រង់ទាំងនៅកណ្ដាលទីក្រុងហើយពុំមានយុទ្ធធរណាមួយឲ្យយើងទទួលយកបានសោះចឹងហើយមានតែយើងទាំងអស់គ្នាធ្វើបុណ្យធ្វើកុសលធ្វើអំពើល្អគ្រប់គ្នាទិសជូនទៅដល់អ្នកទាំងអស់នោះហើយនឹងតស៊ូតទៅទៀតដើម្បីប្រយោជន៍ជាតិប្រយោជន៍សាសនាប្រយោជន៍យើងទាំងអស់គ្នាព្រោះថាសេចក្តីសុខការតាំងធំទូលំទូលាយបានលោកតាទីយើងពង្រីកនៅសេចក្តីសុខទៅដល់អ្នកដតីខ្លួនយើងមានហើយឲ្យដល់អ្នកដតីមានគ្រួសារយើងសមាជិកគ្រួសារយើងទាំងអស់
ព្រមទាំងសង្គមវត្តនិងប្រតិជាតិរបស់យើងទាំងមូលទាំងហើយយើងទាំងអស់គ្នាធ្វើអីក៏ដោយរួមទាំងការធ្វើបុណ្យផងគឺទេសកសលលើកទឹកចិត្តនិងបញ្ចេញមតិព្រមទាំងផ្សាយបុណ្យកសលដល់យើងទាំងអស់គ្នាអ្នកដែលឆ្លាប់ទៅអ្នកដែលនៅរស់ហើយនិងអ្នកដែលកំពុងធ្វើការងារទាំងអស់ហ្នឹងចាំសូមប្រមូលនៅបុណ្យកសលគ្រប់បែបយ៉ាងដែលញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាកំពុងតែធ្វើគឺបុណ្យកសលថ្នាក់ទៀនបុណ្យកសលថ្នាក់ភាវនាបុណ្យកសលថ្នាក់សលគឺថាញោមតាមចិត្តទាំងអស់ទិជូទៅដល់អស់លោកទាំងអស់នោះរួមទាំងញាតិការទាំងពីសណ្ដានរបស់ញោមផងថាបុណ្យកសលទីកាន់តែច្រើនបានបុណ្យកាន់តែច្រើនសូមញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាសូមអនុមោទនីសូមអនុមោទនីបុណ្យកុសលទាំងអស់គ្នាសូមអនុមោទនីកម្មវិធីបុណ្យថ្ងៃនេះមានដូចតទៅទី1គឺការនមស្ការចំពោះគុណព្រះរតនត្រ័យទី2សមាទាននិច្ចសិលទី3ចម្រើនព្រះប្រសង្ខេបទី4វេចង្ហាន់ប្រគេនដល់ព្រះសង្ឃទី5បានសកលឧទ្ទិសកុសលជូនដល់បុព្វការីជួយទាំងអស់នោះហើយទី6ញាតិញោមពុទ្ធបរិស័ទប្រមូលបុណ្យកុសលគ្រប់បែបយ៉ាងឧទ្ទិសកុសលជាចុងក្រោយដើម្បីជួយទឹកជួយបុណ្យកុសលរបស់ញាតិញោមឧទ្ទិសជូនទៅដល់អស់លោកទាំងអស់នោះចឹងសូមញាតិញោមពុទ្ធបរិស័ទជ្រាបតាមចិត្តជ្រាបចំការវិចារនមស្ការបាយបង្គំចំពោះគុណប្រតិណត្រ័យដូចតទៅសូមអនុមោទនីសូមអនុមោទនីនមស្ការថ្វាយបង្គំចំពោះគុណព្រះរតនត្រ័យសូមអនុមោទនីជួយមកចាំនមោតស្សៈភិក្ខវៈតោអរហន្តោសម្មាសម្ពុទ្ធោសនេមោតស្សៈភិក្ខវៈតោអរហន្តោសម្មាសម្ពុទ្ធោសនេមោតស្សៈភិក្ខវៈតោអរហន្តោសម្មាI'm not a man.
Yeah.
ណោសូមថ្វាយបង្គំពួកព្រះមហាចែកដីព្រមទាំងព្រះសារីរិកាធិរនៃព្រះពុទ្ធនិងមហាពុទ្ធីព្រឹងដែលគួរនឹងដោយលំអំលំអោចិត្តបរិសុទ្ធលើកំបងអញ្ជាលីនឹងព្រះពុទ្ធេរូបបំណាងអង្គព្រះមុនីដែលឋិតនៅគ្រប់ទីឋាននេះទុកាំងអង្គដោយតែជានៃគុណព្រះមានបន់ប្រសើរពូដែលតែងតែរំលោះរំដោះទុក្ខភ័យអន្តរាយសូមឲ្យខ្ញុំបានសុខគ្លាតចាកទុក្ខផងទាំងឡាយសត្វព្រៃទួលចិត្តឆ្ងាយសូមឲ្យខ្លាយមកជាមិត្តសូមតន់ព្រះអរព្រៃយៈមេត្រីថ្លៃនេះសិនសូមបានឃើញធម៌ពិតសង្ឃោចិត្តប្រាប់ណោអូកាសៈមេនយៈយំបន្តេវិសុងវិសុងរដ្ឋានអថាយៈទេសរណេនសហបញ្ចសីលានិយចាមៈទុតិយំបេតិយំបន្តេវិសុងវិសុងរដ្ឋានអថាយៈទេសរណេនសហបញ្ចសីលានិយចាមៈតតិយំបេតិយំបន្តេសុំវិសុំរដ្ឋានថាយៈទេសរណេនសហបញ្ចសីលានិយចាមៈអនុគ្រហំកត្វាសីលំទេធម្មោបន្តេយៈវៈតោរាតោសម្មាសម្ពុទ្ធាសៈនមោតស្សៈភិក្ខុវៈតោរាតោសម្មាសម្ពុទ្ធាសៈនមោតស្សៈភិក្ខុវៈតោរាតោសម្មាសម្ពុទ្ធាសៈនមោតស្សៈពុទ្ធំសរណំកច្ឆាមិ
Yeah.
មករណាទាំងឡាយនេះហើយយើងខ្ញុំមករណាទាំងឡាយនេះមកដោយធម៌ក៏ដោយធម៌មកដោយធម៌មកដោយធម៌កើតឡើងដោយធម៌កើតឡើងដោយធម៌យើងខ្ញុំទាំងឡាយយើងខ្ញុំទាំងឡាយសូមមកគឺចំពោះដល់សូមមកគឺចំពោះដល់អ្នកមានគុណទាំងឡាយលោកអ្នកដែលមានគុណទាំងឡាយមានលោកចាំសៀងជាដើមមានលោកចាំសៀងជាដើមបានមរណកាលកន្លងទៅបានមរណកាលកន្លងទៅគំរប2ឆ្នាំ6ខែថ្ងៃនេះគំរប2ឆ្នាំ6ខែថ្ងៃនេះយើងខ្ញុំទាំងឡាយយើងខ្ញុំទាំងឡាយសូមវិញនៅមតកៈធម៌នេះសូមវិញនៅមតកៈធម៌នេះព្រមទាំងបរិខាព្រមទាំងបរិខាប្រគេនដល់ទៅករណាទាំងឡាយមានព្រះពុទ្ធជាប្រធានមានព្រះពុទ្ធជាប្រធានសូមលោកអ្នកមានគុណទាំងឡាយសូមលោកអ្នកមានគុណទាំងឡាយមានលោកចាំសៀងជាបាននោះមានលោកចាំសៀងជាបាននោះសង្កល់នៅមត្តកៈភ័ត្រនេះសង្កល់នៅមត្តកៈភ័ត្រនេះថាដូចជារបស់នៃខ្លួនដូចជារបស់នៃខ្លួនហើយសូមអនុមោទនាយកចោលលោកអនុមោទនីរួចហើយលោកអនុមោទនីរួចហើយសូមរួចរដោសូមរួចរដោចាក់ទុកទោចាក់ទុកទោនឹងពៀវរិយទាំងពួងនឹងពៀវរិយទាំងពួងសូមបានសម្រេចសូមបានសម្រេចនៃសម្បត្តិទាំងឡាយ3ប្រការនៃសម្បត្តិទាំងឡាយ3ប្រការគឺសម្បត្តិមនុស្សមួយសម្បត្តិមនុស្សមួយសម្បត្តិទេវតាមួយសម្បត្តិទេវតាមួយសម្បត្តិព្រះនិព្វានមួយសម្បត្តិព្រះនិព្វានមួយហើយសំគូហើយសំគូតាមសេចក្តីប្រាថ្នាតាមសេចក្តីប្រាថ្នារបស់លោកអ្នកមានគុណរបស់លោកអ្នកមានគុណមានលោកចាំសៀងជាដើមនោះមានលោកចាំសៀងជាដើមនោះហើយមណាយថ្លានិសង្ឃហើយមណាយថ្លានិសង្ឃរោជូនទៅរោជូនទៅមិនដាច់និយមមិនដាច់អរព្រះពីរដងផងអរព្រះពីរដងផងអរព្រះបីដងផងអរព្រះបីដងផងសាធុសាធុសាធុសំជិតអរញ្ញាគេអញ្ចឹង1 2បាទបានជិះមេតាមសន្ទូលតាមចិត្តដើម្បីស្ដាប់ប្រសងបានស្គាល់ប្រទេសប្រសាជួយដល់ព្រះវិញ្ញាណខាងនៃញាតិញោមពុទ្ធបរិស័ទបានរាប់ឈ្មោះឡើងមកក្ដីមិនបានរាប់ឈ្មោះមកក្ដីទាំងចិត្តទាំងឆ្ងាយទាំងនៅក្នុងព្រះរាជាណាចក្រកម្ពុជាទាំងនៅក្នុងប្រទេសផ្សេងផ្សេងដែលជាខ្មែរស្រឡាញ់ជាតិខ្មែរស្រឡាញ់ពុទ្ធសាសនាខ្មែរស្រឡាញ់ប្រជាខ្មែរយើងជាខ្មែររួមគ្នាសូមយំតាំងចិត្តឧទ្ទិសកុសលជួយទៅដល់អស់លោកទាំងអស់នោះគ្រប់គ្រប់គ្នាសូមអនុមោទនីសូមអនុមោទនីបានស្គាល់ជូនដល់ពុទ្ធការជួនរបស់ញាតិញោមគ្រប់គ្រប់គ្នាសូមអនុមោទនីនមោទស